ោយនិយាយប៉ះពាល់ដល់ប៉ូលីស PM ពេលនេះជំទាវអង្គញាអៀនសៀមីចេញលិខិតសុំទោសហើយយោងទៅតាមការផុសរបស់ជំទាវអង្គញាអៀនសៀមីនៅថ្ងៃទី19ខែកក្កដាឆ្នាំ2023បានបង្ហាញលិខិតសុំទោសជាសាធារណៈចំពោះការនិយាយប៉ះពាល់នៅក្នុងវីដេអូឡាយមួយដែលនិយាយអំពីប្រាក់ខែប៉ូលីស PM ថាបានតិចតួចមិនស្មើអ្នករកស៊ីនោះឡើយការលើកឡើងបែបនេះធ្វើឲ្យមហាជនជាច្រើនក៏ដូចជាអ្នកធ្វើការមន្ត្រីរាជការមានអារម្មណ៍ខឹងសម្បាមិនពេញចិត្តចំពោះការមើលងាយមួយនេះបន្ទាប់ពីដឹងខ្លួនថាខុសពេលនេះលោកជំទាវអង្គញាអៀនសៀមីក៏បានចេញលិខិតសុំទោសជាសាធារណៈដោយក្នុងនោះបានរៀបរាប់ថានាងខ្ញុំឈ្មោះអៀនសៀមីជាម្ចាស់គណនី Facebook សៀមីអនឡាញសອບសូមជម្រាបជូនបណ្ដាសាព័ត៌មានតាមបណ្ដាញសង្គម Facebook និងសាធារណជនទាំងអស់មេត្តាជ្រាបថាកាលពីថ្ងៃទី19ខែកក្កដា2023នាងខ្ញុំបានធ្វើការ live នៅលើបណ្ដាញសង្គម Facebook ដោយបាននិយាយថាប្រាក់ខែវាប៉ូលីសនិង PM បានប៉ុន្មានអញសួរទៅវិញដោយហេតុថារឿងនេះគឺជាទំនាស់រវាងបុគ្គលនិងបុគ្គលនោះទេហើយនាងខ្ញុំពុំមានចេតនានិយាយប៉ះពាល់ដល់ស្ថាប័ននគរបាលជាតិនិងកងរាជអាវុធហត្ថឡើយហេតុដូច្នេះទើបនាងខ្ញុំចេញលិខិតសុំទោសជាសាធារណៈចំពោះស្ថាប័ននគរបាលជាតិនិងកងរាជអាវុធហត្ថនឹងស្នើសុំបណ្ដាសារព័ត៌មានតាមបណ្ដាញសង្គម Facebook និងសាធារណជនទាំងអស់មេត្តាឈប់ចែកចាយឬយកទៅកាត់តបន្ថែមដើម្បីជៀសវាងមានការភាន់ច្រឡំតទៅទៀតអាស្រ័យហេតុនេះហើយសូមបណ្ដាសារព័ត៌មានតាមបណ្ដាញសង្គម Facebook និងសាធារណជនទាំងអស់ជ្រាបជាព័ត៌មានសូមបណ្ដាសារព័ត៌មាននានានិងសាធារណជនទាំងអស់ទទួលយកនូវការគោរពរាប់អានអំពីនាងខ្ញុំចាបន្ទាប់ពីមានបញ្ហាទាស់ពាក្យសម្ដីគ្នារវាងបុគ្គលនិងបុគ្គលនៅក្នុងការឡាយមួយលោកជំទាវអុកញ៉ាអៀនសិមីបានលើកឡើងថាប្រាក់ខែវាប៉ូលីសនិង PM នឹងបានប៉ុន្មានអញសួរទៅវិញដែលពាក្យពេចន៍នេះគាត់និយាយក្នុងលក្ខណៈខឹងមួយឆាវដោយមិនបានគិតវែងឆ្ងាយមិនមានគោលបំណងប៉ះពាល់ដល់ស្ថាប័នជាតិនគរបាលជាតិនោះឡើយហើយក៏បានចេញលិខិតសុំទោសជាសាធារណៈហើយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា